តើអ្នកចូលចិត្តរដូវវស្សាទេពិតប្រាកដណាស់រដូវវស្សាគឺជារដូវដែលមានភ្លៀងធ្លាក់ហើយធ្វើឲ្យយើងមានអារម្មណ៍ថាត្រជាក់ហើយស្រស់ស្រាយប៉ុន្តែតើអ្នកដឹងទេថានៅពេលដែលមានភ្លៀងធ្លាក់ច្រើនវាធ្វើឲ្យបរិយាកាសផ្លាស់ប្ដូរហើយមនុស្សនឹងមានជំងឺជាច្រើននៅថ្ងៃនេះខ្ញុំនឹងលើកយកចំណុចខ្លះៗដើម្បីឲ្យអ្នកទាំងអស់គ្នាអាចការពារឬក៏ថែរក្សាសុខភាពរបស់លោកអ្នកនៅពេលរដូវភ្លៀងធ្លាក់នៅពេលដែលមានភ្លៀងធ្លាក់ច្រើនទឹកក៏ច្រើនហើយវាក៏ជាបរិយាកាសដ៏ល្អដែរសម្រាប់មេរោគបាក់តេរីហើយនិងសត្វមូសដូច្នេះហើយមានន័យថារដូវវស្សាគឺយើងត្រូវតែការពារខ្លួនឲ្យមែនទែនដើម្បីការពារសុខភាពរបស់អ្នកហើយនិងថែរក្សាពីជំងឺផ្សេងៗដែលនៅពេលរដូវកាលភ្លៀងធ្លាក់អ្នកគួរតែដឹងពីចំណុចសំខាន់ខ្លះៗដែលនាងខ្ញុំនឹងរៀបរាប់ឲ្យលើនេះទី1ការពារជំងឺដែលឆ្លងតាមរយៈសត្វមូសយើងបានដឹងរួចមកហើយថានៅពេលដែលកំណើនទឹកកាន់តែកើនឡើងវាក៏ធ្វើឲ្យសត្វមូសកាន់តែកើនឡើងផងដែរដូច្នេះហើយការការពារខ្លួនពីសត្វមូសគឺល្អបំផុតពីព្រោះមូសមិនមែនគ្រាន់តែខំយើងហើយវាហើរទៅបាត់នោះទេគឺវាអាចនឹងចម្លងមេរោគឬក៏ជំងឺគេហៅថាជំងឺគ្រុនឈាមដែលវាអាចធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់អ្នកឬក៏ពេលខ្លះឈានដល់អាយុជីវិតផងដែរដូច្នេះហើយអ្វីដែលអ្នកគួរតែធ្វើនោះបើសិនជាអ្នកមានពាងទឹកអ្នកគួរតែមានគម្របគ្របដើម្បីកុំឲ្យមូសចូលទៅពងឬក៏អ្នកអាចកលេចមើលជុំវិញផ្ទះបើសិនជាមានទឹកដក់នៅតាមក្រឡុកឬក៏ដលដូងអ្នកគួរតែចាក់វាចោលម្យ៉ាងវិញទៀតដើម្បីកម្ចាត់សត្វមូសគឺអ្នកអាចប្រើថ្នាំបាញ់មូសជាពិសេសនៅពេលព្រឹកព្រលឹមហើយនឹងពេលរសៀលដែលជាពេលវេលាដែលមូសគឺមានសកម្មភាពខ្លាំងហើយអ្នកគួរតែការពារខ្លួនប្រាណរបស់អ្នកដោយការស្លៀកពាក់ខោអាវដើម្បីកុំឲ្យមូសខាំដូចជាខោអាវដែលវែងដើម្បីកាត់បន្ថយការប៉ះពាល់ទៅលើស្បែកទី2អនុវត្តអនាម័យអាហារហើយនឹងទឹកឲ្យបានតឹងរឹងការបំពុលទឹកគីមីគឺកើនឡើងច្រើនមែនទែននៅពេលមានរដូវភ្លៀងធ្លាក់និងទឹកជំនន់ដែលធ្វើឲ្យមានការឆ្លងមេរោគតាមរយៈទឹកដូចជាជំងឺគ្រុនពោះវៀនជំងឺអាសន្នរោគនិងជំងឺផ្ដាសាយក្រពះទូទៅអ្នកត្រូវតែប្រាកដថាអ្នកទទួលទានទឹកដោយមានសុវត្ថិភាពមានប្រជាជនខ្មែរយើងនៅតាមជនបទមួយចំនួនគឺពួកគាត់ប្រើប្រាស់ទឹកភ្លៀងដើម្បីទទួលទានដែលពួកគាត់មិនបានដាំវាឲ្យពុះនោះទេហើយថែមទាំងមិនបានចម្រោះទៀតផងដូច្នេះហើយការធ្វើបែបនេះគឺអាចធ្វើឲ្យអ្នកមានបញ្ហាសុខភាពមួយចំនួនសម្រាប់ចំណីអាហារគឺអ្នកអាចញ៉ាំអាហារក្តៅៗដែលចម្អិនថ្មីគឺមិនមែនជាអាហារដែលកកទុកយូរនោះទេព្យាយាមជៀសវាងពីអាហារឆៅឬក៏អាហារណាដែលចម្អិនមិនទាន់ឆ្អិនល្អឬក៏ជាអាហារដែលមានរុយរោមនិងទឹកដែលមានមេរោគនៅពេលដែលអ្នកលាងសម្អាតបន្លែឬក៏ផ្លែឈើអ្នកគួរតែលាងវាឲ្យស្អាតជាមួយនឹងទឹកស្អាតនៅពេលដែលអ្នកប្រើប្រាស់ទឹកមិនស្អាតដើម្បីលាងសម្អាតគឺវាដូចជាយកមេរោគទៅដាក់ចូលក្នុងខ្លួនអញ្ចឹងចំណុចទី3ពង្រឹងប្រព័ន្ធភាពស៊ាំរបស់អ្នកការប្រែប្រួលភ្លាមៗនៃអាកាសធាតុគឺអាចធ្វើឲ្យរាងកាយរបស់អ្នកមានភាពតានតឹងដែលធ្វើឲ្យវាកាន់តែងាយស្រួលក្នុងការឆ្លងមេរោគតាមផ្លូវដង្ហើមដូចជាជំងឺផ្ដាសាយធម្មតាឬក៏គ្រុនផ្ដាសាយមនុស្សជាច្រើនគិតថានៅពេលមានភ្លៀងធ្លាក់ឬក៏អាកាសធាតុត្រជាក់គឺពួកគេមានអារម្មណ៍ថាត្រជាក់ខ្លាំងដូច្នេះហើយពួកគេមិនត្រូវការទឹកបន្ថែមនោះទេប៉ុន្តែរាងកាយរបស់យើងគឺនៅតែត្រូវការជាតិទឹកនៅថេរដើម្បីសម្រាប់ធ្វើឲ្យប្រព័ន្ធនៅក្នុងរាងកាយដំណើរការបានល្អនិងបញ្ចេញជាតិពុលហើយការសម្រាកឲ្យបានគ្រប់គ្រាន់គឺសំខាន់សម្រាប់សុខភាពដែរការគេងលក់ស្រួលគឺជាវិធីមួយដ៏មានប្រសិទ្ធភាពដើម្បីថែរក្សាប្រព័ន្ធភាពស៊ាំរបស់អ្នកឲ្យកាន់តែរឹងមាំចំណុចទី4គ្រប់គ្រងសំណើមហើយនិងអនាម័យការឆ្លងមេរោគផ្សិតហើយនិងបញ្ហាស្បែកលូតលាស់នៅក្នុងបរិស្ថានសើមដូច្នេះហើយបើសិនជាអ្នកមិនចង់កើតមានបញ្ហាស្បែកផ្សេងអ្នកគួរតែជូតខ្លួនឲ្យបានស្ងួតលឿននៅពេលដែលយើងសើមនៅពេលដែលអ្នកត្រូវភ្លៀងហើយខោអាវរបស់អ្នកសើមហើយនឹងស្បែកជើងរបស់អ្នកគួរតែផ្លាស់ប្ដូរសម្លៀកបំពាក់ហើយនឹងស្បែកជើងដែលសើមនោះឲ្យបានលឿនបំផុតពីព្រោះការទុកសម្លៀកបំពាក់សើមនៅលើខ្លួនឲ្យទាល់តែស្ងួតដោយខ្លួនឯងគឺអាចធ្វើឲ្យស្បែករបស់យើងរលាកអ្នកត្រូវលាងដៃឲ្យបានញឹកញាប់ការលាងដៃជាប្រចាំជាមួយសាប៊ូហើយនិងទឹកស្អាតគឺជាវិធីការពារខ្លួនរបស់អ្នកពីមេរោគហើយនិងជំងឺផ្ដាសាយដូច្នេះទាំងអស់នេះគឺជាវិធីការពារនិងថែរក្សាសុខភាពរបស់យើងនៅពេលមានរដូវភ្លៀងធ្លាក់នាងខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងយកវិធីទាំងអស់នេះដើម្បីទៅការពារនិងថែរក្សាសុខភាពនៅពេលរដូវភ្លៀងធ្លាក់ហើយនាងខ្ញុំមានតែជូនពរឲ្យពុកម៉ែបងប្អូនមានសុខភាពល្អនិងជៀសផុតពីជំងឺផ្សេងនាងខ្ញុំសូមអរគុណនិងសូមព្រះប្រទានពរ